សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីមិនមែនក្រពើលង់ទឹកស្លាប់នោះទេការពិតត្រូវបានបង្ហាញហើយករណីក្រពើងាប់នៅក្បែរស្ពានស្រុកអង្គរជុំដែលគ្រប់គ្នាភ្ញាក់ផ្អើលកាលពីម្សិលមិញថ្ងៃទី23ខែតុលាអញ្ញាធរខេត្តសៀមរាបបានបញ្ជាក់ថាក្រពើនេះមិនមែនរួចចេញពីអាងហើយងាប់នោះទេគឺវាបានខំគ្នាងាប់នៅក្នុងអាងចិញ្ចឹមតែប៉ុណ្ណោះសត្វក្រពើមួយក្បាលនេះម្ចាស់មានឈ្មោះថាសុយសរ៉ុនដែលស្ថិតនៅភូមិក្បាលចាមឃុំចាឈូកស្រុកអង្គរជុំខេត្តសៀមរាបដែលបានខំគ្នាងាប់ក្នុងអាងកាលពីថ្ងៃទី19ខែតុលាឆ្នាំ2020ហើយម្ចាស់វាបានយកក្រពើដែលងាប់នោះលើកចេញពីអាងមកដាក់ចោលលើគ្រែខាងក្រៅសិនប៉ុណ្ណោះអញ្ញាធមបញ្ជាក់បន្ថែមទៀតថាក្រោយពីមានចំនួនទឹកភ្លៀងបណ្ដាលឲ្យទឹកហូរលិចក្រែបានអណ្ដែតសាកសពក្រពើមិនដឹងថាទៅទីណានោះទេរហូតដល់ថ្ងៃទី22ខែតុលាឆ្នាំ2020ទើបមានប្រជាពលរដ្ឋប្រទះឃើញសាកសពក្រពើអណ្ដែតក្បែរស្ពានហើយប្រជាពលរដ្ឋបានបង្ហោះរូបភាពនៅលើបណ្ដាញសង្គម Facebook ឲ្យមានការភ្ញាក់ផ្អើលយ៉ាងដូចនេះឯង។